ជំរាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់សាច់រឿងមកយូរភាគទី5ហើយមុននឹងចូលដល់សាច់រឿងadminសូមពឹងបងប្អូនដែលមិនទាន់បាន Subscribe Channel ថ្មីបាទ admin កុំភ្លេចជួយ Like និង Subscribe Channel admin មួយផងដើម្បីចែករំលែកទឹកចិត្តស្រីមុំសម្រាយរិនហើយនៅtrongវិភាគមុនពួកគេទាំងពីរមិនថើបគ្នានឹងផ្អែមល្ហែមមែនអត់ហើយមើលទៅដូចជាពួកគេពេញចិត្តទាំងពីរអ្នកហ្នឹងហើយសុនវូគេចង់ថើបនាងម្ដងទៀតតែមែនណានាងរុញសុនវូលោកដួលតំណែងថើបគ្នាមួយថ្ងៃហើយទៅមកអៀនអីនៅពេលនេះហើយនាងធ្វើអីអត់ត្រូវទេដាក់មេប្រូចតែម្ដងហើយសុនវូអញ្ចឹងហើយនៅតាមញាស់នាងទៀតណាហើយនៅពេលដែលពួកគេជិះទូត្រឡប់មកវិញគ្មានអ្នកអង្គុយចិត្តគ្នាទេហើយជេចិនក៏សួរហាត់អីក៏លោកធ្វើរឿងបែបនោះហើយសុនវូក៏តបថាដោយសារតែខ្ញុំចង់ពួកយើងជាមនុស្សពេញវ័យហើយគ្រាន់តែថើបមិនតោះខុសអីជេចិនក៏ស្ដីឲ្យលោកញ៉ៃចាស់ចេះខ្មាស់គេអីហើយលោកជាមនុស្សពេញវ័យចេះដើរថើបគេដែលគ្មានអារម្មណ៍អីទាំងអស់ហើយសុនវូក៏តបថាពេលណាគេថាខ្ញុំគ្មានអារម្មណ៍តាំងពីពួកយើងគេបន្ទប់មួយគ្នាខ្ញុំមានអារម្មណ៍ថាឆ្កំឆ្កងបាត់ទៅហើយជេយន់ដូចជាអៀនផងអីផងធ្វើខ្លួនមិនត្រូវសោះហើយកំអោយនឹងពិបាកសុនវូក៏ចេញទៅក្រៅហើយគេឡើងដេញចាប់សัตว์ទៅមកឡើងពេញទូកហើយពេលពួកគេមកដល់កំពង់ផែសុនវូក៏ហៅនាងឡើងឡានហើយជេយន់បែរចេះដើរសម្ដៅទៅកាន់គេសុនវូខំតែភ័យតែតាមពិតទៅនាងយកកាបូបរបស់នាងសោះហើយពេលដែលនាងចេញទៅសុនវូក៏ខាត់គេចង់ឲ្យនាងជិះឡានមួយគេតែជេយន់នឹងអៀនផងអីផងក៏ប្រាប់សុនវូឲ្យតទៅនាងសុនវូមិនត្រឹមតែមិនស្ដាប់ទេគេក៏វល់នាងណាត់ជួបគ្នាតែម្ដងហើយជេយន់យឡាដាក់ដបចាំខ្ញុំគិតមើលសិនហើយនាងរត់គេចចេញមកតែខ្មាអៀនហើយពេលជេយន់មកដល់ផ្ទះវិញនាងមកគេសាប់អសស្ទាបមាត់របស់ខ្លួនឯងហើយនាងឆ្ងល់បើសិនជាបរិបផ្សេងទៀតខ្ញុំមានអារម្មណ៍យ៉ាងណាហើយនាងក៏កើតពេលនាងកេងក្រែជាមួយសុកជូនាងមិនកេងក្រែជាមួយគេទេសុកចិត្តតែគេនៅលើឡានហើយដល់ពេលវគ្គដាំកូនឈើទោះបីសុកជូនិយាយអីក៏ដោយនាងក៏មិនចាប់អារម្មណ៍ជាមួយដែររបៀបថាពួកគេពេលនិយាយគ្នាហ្នឹងដូចជាមិត្តភក្តិមានអារម្មណ៍ស្នេហាអីជាមួយទេតែបើសុនវូវិញខ្នងមកគេពិតជាកក់ក្ដៅខ្លាំងណាស់ហើយក៏ធ្វើឲ្យនាងភ្ញាក់ពីការសម័យរបស់នាងចិនណែនូរីវិញភ្ញាក់ឡើងលបចេញពីផ្ទះតែចាយដនឯបើកទ្វារទៅឃើញបងនៅនឹងមុខហើយនាងខ្លាចបងបែបនេះដោយសារតែបងសុំមើលក្រាស់បន្ទូហើយនូរីអត់មានឆ្លាតកាត់តាមបងអីទេសិស្ស206នាក់អ្នកបានចំណាត់ថ្នាក់200ហើយដល់ពេលបងអត់ស្ដីបន្ទោឲ្យនាងក៏តាមសួរហេតុអីក៏បងចង់មើលក្រាស់បន្ទូរបស់ខ្ញុំឃើញហើយក៏មិនស្ដីបន្ទោហើយក៏មិនលើកទឹកចិត្តឲ្យខ្ញុំខំរៀនដែរហើយបងគេក៏សួរតើអញពេញចិត្តការសិក្សានឹងដែរអត់បន្ទាប់មកឃើញនូរីមកចាំមិត្តភក្តិរបស់នាងរវល់តែមកចាំដប់ប្រុសស្អាតចឹងតាបានតែរៀនខ្សោយចិនណែជេយន់មកដល់ចំណតឡាននេះអត់ចោតដល់ខ្លួនឯងទេនាងគ្រាន់តែបជាតាមទូរស័ព្ទឲ្យឡានរបស់នាងចូលចោតដល់ខ្លួនឯងហើយគណៈនឹងទេរៀនក៏បានមកដល់ពួកគេខានជួបគ្នា2-3ថ្ងៃមានអារម្មណ៍ថាខានជួបគ្នា2-3ឆ្នាំចឹងចិនណែនៅកន្លែងថតរឿងវិញទូឲ្យត្រូវថតមួយទេរ៉ាកែមកទៅជ្រុង3មួយខ្លួនឯងដល់ហើយថតវីដេអូមកនិយាយបែបលើសធ្វើឲ្យស្រីៗទាំងពីរអ្នកនោះវិញគេឡើងហួសចិត្តហើយទេរៀនវិញនឹងឆានមួយបណ្ណាគេទេសិតបេះដូងបេះអីផ្អែមល្ហែមខ្លាំងណាស់តែសាររបស់នាងទាំងអស់នឹងគ្រាន់តែការខកតែប៉ុណ្ណោះហើយជេយកនៅគេមកធ្វើសួរពីស្នេហាទៅកាន់ទេរៀនអីណារៀងចង់ដឹងមើលបើសិនជាភ្លាមមានអារម្មណ៍ពីរតែមួយអារម្មណ៍មួយដូចជាស្រឡាញ់អារម្មណ៍មួយដូចជាអត់ស្រឡាញ់តែហ្នឹងជាស្អីគេវិញទៅហើយសួរពីណាគេមិនសួរមកសួរទេរៀនអត់មានស្នេហាដែរនាងធ្លាប់តែមានស្នេហាក្នុងរឿង account បយល់ទៅបយល់មកចង់វល់ទាំងពីរនាក់ហើយទេរៀនក៏សួរមិនដែរឯងណាត់ជួបមែនហើយជេយកលេងហ៊ានឆ្លើយក៏ឡេះថាខ្លួនឯងតែស្រុកវាខ្យល់អាកាសហើយទេរៀនគ្រាន់តែឃើញគេដឹងហើយថាមិត្តរបស់គេមានស្នេហាចំណែកសុនវូគេមកជួយដល់សភុនៅបានណាឡៃហើយពេលគាត់មកដល់ក៏សួរពីរឿងថតមិនម៉ាអីចឹងទៅណាដោយសារតែគាត់បារម្ភពីសុនវូដែរហើយសុនវូវិញគេធម្មតាហ្នឹងហើយគាត់ឆ្ងល់សុនវូមួយថ្ងៃអត់ថតទេអីមកបានណាឡៃហាងការបានណាឡៃហាត់ពេលយូរអ្វីបើឯងអស់ហើយសុនវូក៏តបថាខ្ញុំចិត្តណាត់ជួបមនុស្សដែលខ្ញុំចូលចិត្តដែរធ្វើឲ្យអ្នកមេគាត់សប្បាយអរជំនួសលុះដល់យប់ឡើងសុនវូក៏មកធ្វើការនៅហាងពូលីហើយពេលនេះគេថតដែរពូលីក៏មិនចង់ឲ្យមកជួយទេហើយសុនវូមកសួរបទពិសោធន៍ស្នេហាមួយពូលីអីណាទៀតដែរដែលគេបានថាមនុស្សស្រីម្នាក់តែគេអត់តាន់ដឹងទេថាគេស្រឡាញ់នាងដែរអត់ហើយពូលីឡើងភ្ញាក់ផ្អើលតែពីណាគេប្រធានថ្នាក់របស់ឯងនឹងមែនពួកឯងណាត់គ្នាជាលើកទី2ណាហើយសុនវូសុទ្ធតែបកែកអីណាហើយគេថាបើសិនជាគេណាត់ជួបនឹងរៀបចំផែនការឲ្យល្អហើយពូលីក៏ឲ្យនាំម្នាក់ស្រីទៅមកជួបគាត់ឲ្យគាត់មើលនាងជាមនុស្សស្រីបែបណាដែរបើនាងជាមនុស្សល្អគាត់នឹងព្រីភេសជ្ជៈឲ្យនាងញ៉ាំតតែគាត់អាយុ70ហើយគាត់ក៏សួរតទៀតហេតុអីបានឯងថើបនាងហើយសុនវូគេថាការពេលគេថើបនឹងគេអត់បានគិតអីផងលុះស្អែកឡើងសុនវូក៏ចាប់ផ្ដើមថតទៀតដែរហើយអ្នកដឹកនាំក៏សួរពួកគេធ្លាប់សេសបត់ឲ្យខ្លួនឯងឬក៏ពីណាគេដែរអត់ដែលមួយឆ្នាំពួកគេទៅសេម្ដងតែរៀននឹងលើកដៃយ៉ាងលឿនដោយសារតែនាងតបរសេថានៅឆ្នាំក្រោយនឹងចង់ធ្វើអីតទៀតឲ្យគិតទៅវាដូចកំណត់ហេតុដែរហ្នឹងណាហើយកម្មវិធីថតរបស់គេក៏ចាប់ផ្ដើមសុនវូវិញអត់ដឹងសេពីអីទេសេលុបហើយលួចមើលទេរៀនរហូតហើយទេរៀនខ្លាំងដែរហ្នឹងណាទោះបីលួចមើលមិនដងក៏ដល់ក៏នាងមិនឲ្យមើលដែរកាយវិការរបស់ពួកគេវិញនឹងធ្វើឲ្យអ្នកគ្រប់គ្នាលួចសើចចំណែកជេយន់វិញនឹងកំពុងតែប្រជុំតែថ្ងៃហ្នឹងអត់រលូននោះទេអ្នកស្រីគៀមស្ដីឲ្យទាំងអស់គ្នាហ្នឹងហើយពេលដែល
ជេយន់នឹងចេញមកនៅกับអានតួសាដែលក្រុមថតរបស់នាងបដូរតួគឺទៅក្រុមថតចឹងណែបដូរអីបដូរភ្លាមអ្នកតាមវិញតាមឈួតហើយពេលអ្នកស្រីគឹមគាត់ចេញមកគាត់ក៏សួរពីអ្នកស្រីបាងបើសិនតែជេយន់ទទួលបានព័ត៌មានថ្មីអីក៏ភ្លេចប្រាប់គាត់ផងយ៉ាងហោចណាស់បើអ្នកស្រីបាងជោគជ័យអីគាត់ផ្ញើផ្កាទៅអបអរសាទរហើយបុគ្គលិកប្រុសម្នាក់ទៀតពេលអត់មានអ្នកស្រីបាងអញ្ចឹងគេមានអារម្មណ៍ថាលហលហេវដល់ហើយចំណែកឯអ្នកស្រីបាងនឹងតេរីនវិញនាំគ្នាមកមើលអគារថ្មីមើលទៅប្រហែលជាពួកគេចង់បាយខ្លួនមកហើយតេរីននឹងក៏ពេញចិត្តជាមួយអគារនេះផងដែរចំណែកសុកជូវិញគេឃើញផ្កាមួយនៅក្នុងសួនគេអត់ស្គាល់នោះទេគេក៏តែហៅសុនវូមកមើលដោយសារតែគេដឹងថាស្មៅឬក៏ផ្កាហើយមើលទៅសុកជូឬផ្កានឹងគ្រាន់តែជាលេខតែប៉ុណ្ណោះគេចង់ជួបនិយាយគ្នាជាមួយសុនវូនឹងឯងហើយគេថាផ្កាដែលសុនវូឲ្យគេពេលបើសម្ពោធកាត់3ឆ្នាំមុនជិតស្លាប់ហើយសុនវូគេមើលទៅគេថាផ្កានឹងមិនអីផងហើយសុកជូគេថាមកពីគេអាចជាដាំអីក៏ដោះដែរហើយសុនវូគេថាវារស់នៅបានយូរអញ្ចឹងដោយសាររាល់ពេលដែលឯងប្រាប់ថាវាជិតស្លាប់យើងតែងតែមកមើលវារហូតហើយគណៈនឹងមិនអ្នកខលមកសុកជូគេក៏បានចេញទៅនិយាយទូរស័ព្ទខាងក្រៅហើយបែរជាអ្នកស្រីគឹមក៏ដើរចូលមកសួរថាអ្នកថៃសួនថ្មីមែនហើយក៏ធ្វើឲ្យអ្នកទាំងពីរស្រឡាញ់កាំងជាមួយគ្នាតែម្ដងហើយពេលសុកជូគេចូលមកឃើញមើលក្រោយអីទេគេហៅសុនវូប្រាដឺតោះយើងជូនទៅវិញហើយម៉ាក់របស់គេក៏ស្ដីឲ្យនឹងមិនជាបងប្អូនរបស់ឯងហើយសុកជូក៏តបថាក្រែងគេជាកូនប្រុសប្តីម៉ាក់ឯងហើយអ្នកស្រីគឹមក៏សួរតទៀតហេតុអីកូនប្រុសប្តីរបស់យើងមកបោះស្មានៅទីនេះហើយសុកជូក៏តបថាមកពីគេជំនាញយើងខ្ញុំនឹងថ្ងៃចាហេតុអីបានតែស្មានេះមកដល់ផ្ទះដែរគាត់ថាគាត់ស្មុកស្មាញមកដល់ផ្ទះឲ្យស្រស់ស្រាយតែបែរជាស្មុកស្មាញលើសដើមហើយពេលដែលសុនវូគេចេញទៅវិញគេក៏មកភ្លេចទាលុយដែរហើយសុកជូឲ្យលុយគេហ្នឹងបែរជាមកតវ៉ាដែលពួកគេមានកិច្ចសន្យាជាមួយគ្នាពេលដែលសុនវូទៅធ្វើតាហ៊ានសុកជូជាអ្នកមើលថែប្អូនស្រីឲ្យគេហើយសុនវូវិញទៅតែបម្រើសេវាកម្មឲ្យសុកជូតតែគេពេញចិត្តហើយសុនវូក៏សួរតើពេលណាឯងពេញចិត្តទៅពេលនេះយើងក៏យកប្អូនស្រីរបស់យើងត្រឡប់ទៅវិញដែរហើយសុកជូក៏តាមលួងសុនវូគេមិនដឹងនោះទេថាម៉ាក់របស់គេត្រឡប់មកផ្ទះហើយសុនវូក៏បាននិយាយថាម៉ាក់របស់ឯងនឹងបរោះម្នាក់នោះគេប្រអាក់ប៉ាន់ដឹងហើយក៏បន្តថាមិនអីទេជាកំហុសរបស់យើងហើយសុកជូតាមគេរហូតតាមឲ្យសុនវូជូនទៅកន្លែងធ្វើការផងធ្វើដោយប្អូនប្រុសតាមលួងបងប្រុសអញ្ចឹងណាហើយពេលដែលសុនវូគេមកតាមផ្លូវខាងមន្ទីរពេទ្យក៏បានខលមកគេឲ្យទៅប្រតិឈាមម្ដងទៀតដោយសារតែឃើញអ្វីមួយមិនច្បាស់ក្នុងឈាមរបស់គេហើយសុនវូក៏ប្រកាសថាសុខភាពរបស់គេពិតជាល្អខ្លាំងណាស់គេថាគេមិនបានឈឺអីផងបន្ទាប់មកសុនវូគេក៏មកហាងរៀបចំផ្ការបស់គេហើយពេលដែលគេរៀបចំរួចរាល់ដោះស្រោមដៃចេញបែរជានៅឃើញជេយុនហើយគេក៏និយាយតែម្នាក់ឯងខ្ញុំនឹកនាងហើយនឹកគេខំមកគេផ្លែតតែម្ដងណាតែជេយុនមានហ៊ានលើកណាហើយចាំពេលអ្នករួមការងាររបស់នាងមកសួរការងារទៀតតើតាគេចេញទៅនាងហ៊ានលើកហើយសុនវូគេខំមកប្រាប់ថាគេនឹកនាងនឹងឯងជេយុនរៀបភ្ញាក់ផ្អើលដែរហ្នឹងហើយគេក៏លេះមានកិច្ចសន្យានាងមួយនៅខ្លួនគេចង់ជួបនាងហើយជេយុនបែរជាឲ្យភ្ញាក់តាមប្រៃសណីទៅវិញតែសុនវូគេបាត់ទូរស័ព្ទបាត់ទៅហើយដល់ពេលគេនឹងចឹងឲ្យសប្បាយចិត្តលងអៀនតែម្នាក់ឯងអីណាបន្ទាប់មកពួកគេទាំងពីរក៏បានមកជួបគ្នាហើយសួរគ្នាដាក់ដប់រៀងខ្លួនហ្មងណាដោយសារពួកគេបារម្ភពីគ្នាទៅវិញទៅមកមិនតែជាគេចង់ដាក់ពិសោធន៍ទុកគ្នាថាជិះឡានក្រុងឬក៏ជិះតាក់ស៊ីហើយជេយុនក៏ទេរកកិច្ចសន្យារបស់នាងតែសុនវូវិញគេមិនតាន់ឲ្យទេគេថាចាំមើលកូនហើយចាំគេឲ្យហើយជេយុនពេលបានគេនាំមកមើលកូនអញ្ចឹងបាត់មាត់មិនចិត្តនោះទេហើយពេលអង្គុយនាងចង់ដាក់ប្រដាប់ដាក់ដៃតែអត់ដាក់វិញហើយចិត្តរបស់នាងវិញដូចជាមិនស្ងប់ធ្វើខ្លួនអត់ត្រូវតែសុនវូវិញគេធម្មតាចំណែកអ្នកស្រីគីមវិញគាត់ក៏ផឹកនិយាយនៅក្នុងចិត្តជាមួយប្តីរបស់គាត់ថាគាត់ធុញទ្រាន់អ្នកកន្លែងធ្វើការថាមកផ្ទះវិញមកធូរអារម្មណ៍ជាមួយប្តីតែបែរជាបានជួបកូនប្រុសបងទៅវិញប៉ាសុនវូលឺហើយឡើងភ្ញាក់ផ្អើលតែម្ដងហើយគាត់ក៏ឆ្ងល់ដែរពួកគេតែតោកគ្នារហូតអីហើយអ្នកស្រីគីមក៏មិនពេញចិត្តទេដែលគ្រូសាញញ៉ៃបែបនេះហើយប៉ាសុនវូក៏ថាគាត់មិនចង់ឲ្យប្រពន្ធរបស់គាត់ឆ្លាញ់កូនរបស់គាត់នោះទេតែកុំស្អប់គេអីហើយប៉ារបស់សុនវូក៏សម្ដីផ្អែមធ្វើឲ្យប្រពន្ធរបស់គាត់អត់ឆ្លាញ់ខ្លាំងខ្លាំងមែនតែនចំណែកសុនវូនិងជេយុនគេមកញ៉ាំសាច់អាំងជាមួយគ្នាហើយញ៉ាំបារាណាក៏និយាយពីរឿងកូនមុននឹងហើយជេយុននឹងឃើញសុនវូគេផ្ចង់អារម្មណ៍នៅពេលដែលឈុតមានកូនក្មេងតែអ្វីធ្វើឲ្យលោកនៅខែអនុស្សាវរីយ៍មែនហើយសុនវូគេមិនបាននឹកឃើញអីផងគេគ្រាន់តែចង់បាច់តម្លៃរឿងតែប៉ុណ្ណោះហើយជេយុននឹងថាពេលនេះមើលរឿងនឹងហើយនឹងបែរជាចាំរឿងរបស់សុនវូកាលនៅពីក្មេងតែរឿងមកខ្លួនឯងវិញនឹងអត់ចាំដោយសារតែសុនវូគេធ្លាប់ថតរឿងជាមួយតេរីនតាំងពីក្មេងមកម្ល៉េះហើយសុនវូក៏ធ្លាប់យកផ្កានាងឲ្យគេនឹងបោះចោលដែរនាងខាងខ្លាំងណាស់នាងខំសំលុយទិញឲ្យណាហើយសុនវូក៏តបថាគេអត់ចង់បានផងហើយនាងក៏មិនជាមិត្តរបស់ខ្ញុំដែរហើយសុនវូគេថាឈុតនឹងគេអត់ចាំនោះទេដោយសារកាលពីក្មេងគេចូលពេទ្យញឹកពេកការចង់ចាំរបស់គេជាបច្ចុប្បន្នជេយុនលឺអញ្ចឹងហើយរៀនបារម្ភពីគេដែរហ្នឹងណាហើយសុនវូគេថាគេមានបញ្ហាសុខភាពតិចតួចចាបើសិនជាខ្ញុំចាក់ចេញពីលោកនេះតើនាងគិតមិនដែរហើយជេយុននឹងព្រមឲ្យគេតើនាងឲ្យគេនៅយូរហើយនាងក៏រំលឹកពេលសុនវូជាប់ការរបស់នាងនាងពិតជាខឹងខ្លាំងណាស់តែសុនវូនៅតែអត់ចាំហើយដើម្បីឲ្យនាងបធូរកំហឹងគេឲ្យនាងវាយគេត្រង់ណាក៏បានដែរតែនាងមិនបានវាយទេក៏ដាក់ទៅនឹងកម្មឲ្យគេដាក់ទៅកណ្ដាលឈរតតែនាងអស់ចិត្តទៅឲ្យគេដើរធម្មតាវិញហើយសុនវូនៅតែមិនយល់ពីមូលហេតុដែលគេបោះចោលផ្កានាងហើយជេយុនបន្តទៅមើលរឿងថ្ងៃនេះហើយនៅយល់អារម្មណ៍របស់សុនវូប្រហែលជាពេលនៅមួយសម្ភារខ្លាំងណាស់ហើយដើរបដានិយាយបដានឹងពួកគេក៏មកដល់ឡានជេយុននៅស្វ
ស្មានតែសុនវូអត់ជិះឡានមកតាហើយសុនវូគេយកឡានមកអញ្ចឹងដោយសារតែគេត្រូវជូនបណ្ឌាមកគេទៅផ្ទះវិញហើយបន្តិចក្រោយមកគេក៏ជន់ជ័យចូលមកដល់មុខផ្ទះរបស់នាងហើយគេថែមទាំងយកផ្កានិងកិច្ចសន្យាមកឲ្យនាងផងដែរការនាងចាត់ទុកថាគេសុំទោសដែលបានបោះផ្ការបស់នាងចោលហើយខ្ញុំក៏អរគុណដែលនាងបានអោបខ្ញុំនៅគ្រាមួយហើយនាងនឹងចង់ភ័យខ្លួនដែរហ្នឹងថ្ងៃមុនគាត់ថាគេកេងលក់មិនកើតបើស្នេហាដំបងកេងក្បែរហ្នឹងហើយការពេលដែលពួកគេបែកគ្នានៅក្មេងហ្នឹងសុនវូក៏បានទៅសាលារៀន2 3 ដងដែរចង់ឃើញនាងហើយមូលហេតុដែលគេយកព្រមថតដោយសារតែគេចង់ជួបនាងនឹងឯងហើយគេក៏បន្តសួរជ័យយន្តមិនទៅពីណាគេហើយនៅបើមិនតាន់តាក់ទងពីណាគេទេតើពួកយើងអាចតាក់ទងគ្នាវិញបានអត់ហើយជ័យយន្តនឹងគិតអីទេបើជាបដិសេធហើយនាងថានាងធ្វើពោតដូចជាមិនលឺអីទាំងអស់ហើយសុនវូក៏បានបង្ខំឲ្យនាងដែរគេយល់ទាំងអស់ហ្នឹងហើយគេក៏ផ្ដាំផ្ញើឲ្យនាងមើលថែផ្កាផងហើយពេលដែលសុនវូចេញទៅនាងបែរជាស្រ័យហៅគេប្រាប់ឲ្យគេរស់នៅជីវិតបែបភ្លឺថ្លាហើយសុនវូក៏ផ្ដាំផ្ញើជ័យយន្តវិញបើសិនជានាងមានអារម្មណ៍ថាមិនសប្បាយចិត្តអាចមករកគេបានគ្រប់ពេលក្នុងនាមជាមិត្តភក្តិលេខរៀនទី1បើនាងយកខ្ញុំទៅដាក់លេខ2ក៏ខ្ញុំមិនព្រមដែរហើយពេលដែលសុនវូគេមកដល់ផ្ទះវិញគេឡើងប្រកែកប្រកិននៅក្នុងរបស់គេហើយក៏ធ្វើឲ្យគេនឹកឃើញពេលវេលាកាលនៅក្មេងនៃពួកគេបានឆ្លងកាត់ជាមួយគ្នាហើយថ្ងៃបន្ទាប់មកសុនវូគេបានទៅបើកហាងរបស់គេហើយក៏បន្តទៅបានណាឡៃរសភៅអានចំណែកតេរិនហើយជ័យយន្តវិញពួកគេមកញ៉ាំសាច់អាំងជាមួយគ្នាញ៉ាំសាឡាត់យូរហើយឥឡូវនឹងដាក់មកអស់ដៃហ្មងទៅផឹកស្រាក៏បានសាច់អាំងក៏បាននេះហើយតេរិនក៏សួរអញគិតមិនដែរបើសិនពួកយើងได้ជួយការងារដូចគ្នាហើយជ័យយន្តថាបើសិនជាឯងមានរឿងអីឯងអាចពិភាក្សាជាមួយយើងគ្រប់ពេលហើយមើលទៅតេរិនដូចជាមិនសូវសប្បាយចិត្តមិនទេនាងឲ្យជ័យយន្តជូននាងទៅការិយាល័យហើយត្រឡប់ទៅផ្ទះមុននាងតែជ័យយន្តអត់ព្រមទេចាំជូនតេរិនទៅផ្ទះសិនតេរិនវិញក៏មិនព្រមដូចគ្នានាងចង់ឲ្យជ័យយន្តមានសេរីភាពមួយថ្ងៃហើយពេលជ័យយន្តមកដល់ការិយាល័យក៏បានជួបជាមួយនឹងសុកជូហើយនាងក៏ស្ដីឲ្យស្មាននឹងហើយរៀនការងារអីទៀតហើយគេក៏តបថាទោះបីជាខ្ញុំបានទទួលមរតកក្រុមហ៊ុននេះក៏ដោយតែខ្ញុំក៏ត្រូវតែរៀនដែរហើយនាងឃើញគេកាន់បារីក៏ស្ដីឲ្យហាមមកជួបដល់ជាន់ដំបូលហើយគ្រាន់តែរឿងបារីប៉ុណ្ណឹងពួកគេទាំងពីរឆ្លុះគ្នាចង់បែកផ្សែងពេលអ្នកណាមិនសូវត្រូវគ្នាមិនដែរហ្នឹងហើយមុននឹងនាងចេញទៅក៏ផ្ដាំផ្ញើបើសិនជាឃើញតេរិនសវឹងអីជូននាងទៅផ្ទះផងហើយពេលដែលសុកជូមកដល់ជាន់ដំបូលក៏ឃើញតេរិននឹងអង្គុយសោកសៅតែម្នាក់ឯងហើយគេមកអង្គុយជាមួយនាងក៏សួរនាងត្រូវការបារីដែរអត់ហើយតេរិននាងក៏យកមួយដែរហើយពេលដែលនាងសម្លឹងមុខរបស់សុកជូហើយក៏ធ្វើឲ្យនាងនៅឃើញរឿងរ៉ាវកាលនៅក្មេងនាងតែងតាឡើងជាន់ដំបូលដើម្បីលួចមើលសុកជូពីលើទៅហើយគណៈនាងអ្នកស្រីគេមកខលសួរនាងពីរបបអាហារហើយនាងថាមិនឯងនោះទេចាំនាងរកញ៉ាំតែខ្លួនឯងនាងអត់ចង់ចេញតែក្រៅខ្លាចគេចោមរងហើយអ្នកស្រីគីមចង់ឲ្យកូនប្រុសរបស់គាត់មើលថែនាងដែរតែតេរិននាងបដិសេធហើយសុកជូនៅបន្ទប់ដល់ព័ត៌មានបាសាឡាប្រកាសពីកាប់ដូរឯកសន្តានសិស្សនាងក៏លើសម្ដីមកគេហើយក៏សប្បាយចិត្តដែរហើយដល់ពេលគេចេញមកវិញនាងចង់លួចមើលគេទៀតដែរហើយពេលហ្នឹងនាងល្អចង់ដួលសំណាងងាយបានជ័យយន្តមកជួយតន់ហើយពួកគេទាំងពីរក៏ស្គាល់រាប់អានគ្នាទៅពេលហ្នឹងមកបន្ទាប់មកជ័យយន្តក៏ណែនាំតេរិននិងសុកជូដែលពួកគេត្រូវថតផ្សព្វផ្សាយឯកសន្តានថ្មីបាសាឡាហើយប្រុសស្អាតស្រីស្អាតប្រចាំសាលាមានអ្នកចោមរោមមើលយ៉ាងច្រើនហើយពេលនៅតែពេលអ្នកសុកជូក៏និយាយសួស្ដីហើយគ្រាន់តែគេនិយាយភ្លាមនាងលងសម្លេងមកគេតែម្ដងនឹងគេឲ្យនាងអង្គុយនាងបែរជាអង្គុយគ្មានមើលតុកមើលអីទេកុំតែសុកជូគេចាប់តន់ហើយនាងគ្មានខ្វាយខ្វល់ឬខ្លាចដួលអីទេណានាងចង់ឲ្យសុកជូនិយាយបានច្រើនហើយពេលបច្ចុប្បន្នទេនាងគិតថាខ្លួននឹងចម្លែកខាងណាហើយសុកជូក៏សួរតើអ្នកគ្រប់គ្នាអាចឡើងមកលើចុះដំបូលនឹងបានមែនហើយនាងក៏សួរបត់ទៅវិញចុះលើគិតថាខ្ញុំអាចឡើងមកបានមែនហើយសុកជូគេមិនចង់មានន័យអញ្ចឹងទេដោយសារតែមុននេះគេបានជួបជ័យយន្តមើលទៅនាងដូចជាមានការព្រួយបារម្ភខ្លាំងណាស់តែរៀននាងក៏បានដោះវ៉ែនតាពីសុកជូហើយយកវ៉ែនតានោះមកពាក់ដោយខ្លួនឯងហើយនាងសួរគេតែមិនដែរហើយសុកជូក៏តបថាពិតជាគួរឲ្យស្រឡាញ់ខ្លាំងណាស់ហើយនាងក៏ស្ដីឲ្យលងនិយាយថាបញ្ញាគេម្នាក់ស្អាតទាំងដែលមិនមើលមុខគេមិនកើតហើយពួកគេទាំងពីរក៏បន្តនិយាយគ្នាពីនេះពីនោះហើយសុកជូក៏សួរតើនាងទៅផ្ទះដែរអត់ហើយនាងក៏សួរបកវិញតើអ្នកគ្រប់គ្រងរបស់ខ្ញុំបានពឹងលោកមែនហើយគេក៏តបថាអត់ទេខ្ញុំគ្រាន់តែចង់ជួបនាងទៅផ្ទះតើហើយនាងថាមិនឯងនោះទេនាងមានអ្នកទៅជាមួយហើយស្មានតែពេលណាគេអែបហៅតាក់ស៊ីជីសោះហើយមុននឹងនាងចេញទៅក៏ឲ្យវ៉ែនតាកាន់សុកជូវិញហើយនាងថាដៃរបស់គេត្រជាក់ខ្លាំងណាស់គួរតែប្រញាប់ទៅផ្ទះវិញហើយសុកជូគេថាដៃរបស់នាងត្រជាក់ជាងគេទៀតហើយក៏ធ្វើឲ្យគេនៅឃើញទេរៀនការនៅរៀនមិនមិត្តភក្តិស្រឡាញ់ចូលចិត្តនាងជាច្រើនហើយគេក៏ឌឺដោយសារតែនាងល្បីល្បាញទៅពួកគេមករកនាងចឹងនោះគ្រាន់តែពេលអ្នកស្រីចេញទៅបាតទេរៀនក៏ស្ដីឲ្យសុកជូដែលគេនិយាយអីមិនចែកកើតថាឲ្យមិត្តភក្តិរបស់នាងលោកជាណែនមែនដោយសារតែលោកគ្មានមិត្តភក្តិលុះស្អែកឡើងសុកជូមកយកលទ្ធផលរបស់គេហើយក៏បានជួបម្នាក់និយាយច្រើននឹងទៀតដែរហើយក៏មិនដឹងថាគេប្រឡងឯដែរបានសុកជូធ្លាក់អញ្ចឹងនោះហើយម្នាក់ណាបកាយនិយាយច្រើនពេកតសុកជូគេសួរថាលោកអត់មានការងារធ្វើអីមែនអត់ហើយម្នាក់នឹងគេពិតជាអត់មានការងារធ្វើពិតមែនគេទៅតែរៀនចាប់ពីក្រៅប្រទេសហើយគេក៏សុំលាសុកជូសិនណាចាំពេលក្រោយពួកគេជួបគ្នាទៀតចំណែកជ័យយន្តវិញនាងខាងអត់ត្រូវឆ្នោតក៏បានហាយក្រាស់ឆ្នោតនោះចោលហើយចាំពេលដែលសុកជូគេមកតណាគេក៏និយាយឌឺដងឲ្យនាងហើយនាងថាចាំមើលតែនាងត្រូវរង្វាន់ធំទៅខ្ញុំនឹងលាឈប់ពីក្រុមហ៊ុននេះមុនគេតែម្ដងហើយនាងក៏សួរកាប្រយុទ្ធមិនបានជូនទៅរៀនទៅផ្ទះដែរអត់ហើយគេក៏ឌឺឲ្យថានាងហ៊ានផ្ញើតារបស់នាងជាមួយអ្នកផ្សេងហើយជ័យយន្ត
នាងខាងហើយអ្នកក៏មិនចង់និយាយចូលមួយគេទៀតដែរហើយគេក៏តាមសុំឲ្យនាងបរៀនគេបើកបរហើយជេយ៉នណាស់ដេញឲ្យគេទៅរៀននៅសាលាតែគេមិនចង់ទេគេថានៅសាលារៀនមានអ្នករំខានគេជេយ៉នណាស់នឹងឌឺដងឲ្យគេហ្មងដែលអាចមិនបានបើកបរហើយសុកជូក៏ឲ្យនាងបរៀនគេណាគេជួលហើយនាងបរៀនក៏បានដែរតែថ្ងៃស្អែកនៅរវល់ហើយដល់អ្នកចង់រៀននោះវិញថ្ងៃស្អែកគេទៅនេដល់ខណ្ឌស្អែកវិញគេជាប់ណាត់ជួបហើយនាងមិនខ្វល់ទេនៅទៅនេខណ្ឌស្អែករើសតើលោកចង់រៀនបើកបរឬមួយក៏លោកចង់ទៅណាត់ជួបធ្វើឲ្យសុកជូគេខឹងចាំមើលតែគេខ្លាចជាអ្នកគ្រប់គ្រងគេដេញនឹងចេញមុនគេហើយជេយ៉នក៏ទូបានសារពីកូនរបស់លោកយូនាងចាប់ផ្ញើសភើប្រឡំលោករបស់នាងឲ្យស៊ុនវូវិញតម្លៃឲ្យហើយនាងក៏បានផ្ញើសារទៅកាន់ស៊ុនវូបន្តហើយពេលនឹងពូលីលេងមកបញ្ញាក់គេហ្មងណាហើយគាត់ជាអ្នកកាន់ផ្កាឲ្យស៊ុនវូគេឆ្លើយតបសារទៅពេលពួកគេមកដល់ផ្ទះវិញក៏ឃើញកញ្ចប់បញ្ញាក់របស់ស៊ុនវូហើយពូលីក៏គិតថាប្រហែលជាហ្វេនរបស់គេជាអ្នកផ្ញើមកឲ្យហើយស៊ុនវូក៏សួរពូលីតើគេគួរតែរសេប្រឡំលោកឬមួយក៏គេសម្ដែងតទៀតហើយពូលីក៏គ្រប់គ្រងទាំងអស់ហ្នឹងដោយសារតែគេខ្លាចទទួលបានពេលរង្វាន់ដូចគ្នាចំណែកជេយ៉ននៅកន្លែងធ្វើការវិញមិត្តរួមការងាររបស់នាងពេលឃើញនាងមើលរូបចឹងក៏មើលដែរដោយសារតែនាងត្រូវរើសរូបផ្សព្វផ្សាយពាណិជ្ជកម្មមុននឹងចេញផ្សាយហើយម្នាក់ប្រុសហ្នឹងក៏សួរពីរឿងកិច្ចសន្យារបស់តេរិនមិនដឹងថានាងតទៀតដែរអត់ដោយសារចុងខែហ្នឹងដាច់កិច្ចសន្យាហើយជេយ៉នទោះបីតេរិនសម្រេចចិត្តបែបណានាងគ្រប់គ្រងជានិច្ចហើយស៊ុនវូផ្ញើសារតបមកតេរិនវិញត្រឹមតែពាក្យថាមិនឯងនោះទេហើយពេលនាងមកដល់ផ្ទះវិញនាងក៏បានមើលសភៅប្រឡំលោកដែលអ្នកស្រីគីមក៏បាននិយាយថ្ងៃមុនហើយសាច់រឿងអាកាសដល់ស្អែកឡើងអ្នកស្រីគីមក៏ប្រជុំជេរកូនចៅទាំងព្រឹកតែម្ដងហើយជេយ៉ននោះនាងក៏មកដល់យឺតជាងគេជាងឯងទៀតហើយគាត់មកអញ្ចឹងដោយសារតែរឿងរបស់គាត់ត្រូវថតទី1ទី2ទី3តែរឿងពិភពលោកប្រភេទហ្នឹងអត់តាន់បានចុះកិច្ចសន្យាជាមួយអ្នកនិពន្ធហើយអ្នកក្រមបង្គាប់គាត់ម្នាក់គាត់ថាបញ្ហាគឺដោយសារតែលុយធ្វើឲ្យគាត់ខឹងខ្លាំងមែនទែនតែម្ដងចង់ឲ្យប្រធានហ្នឹងលេចឈប់ពីតំណែងហ្មងណាហើយកំពុងតែក្តៅកាហាយអញ្ចឹងហើយក៏មានអ្នកមកយឺតម្នាក់ទៀតហើយអ្នកនិពន្ធម្នាក់ហ្នឹងអ្នកគ្រប់គ្នាតាមរកអត់ឃើញនោះទេហើយជេយ៉ននាងក៏លើកដៃថានាងស្គាល់អ្នកនិពន្ធម្នាក់នេះដោយសារតែនាងធ្លាប់តាក់ទងគេឲ្យលោកយូហើយអ្នកនិពន្ធដើមពិភពលោកប្រភេទហ្នឹងមានឈ្មោះថាជីម៉ុងហើយក៏ធ្វើឲ្យគាត់ត្រជាក់ចិត្តឡើងវិញឲ្យជេយ៉នតាក់ទងទៅកាន់អ្នកនិពន្ធហើយកំណត់ថ្ងៃប្រជុំគ្នាហើយអ្នកផ្សេងទៀតក៏ឆែកមើលកិច្ចសន្យាពេលព្រោះតែមានអ្នកខ្លះត្រូវបន្តហើយខ្លះទៀតលុបចោលចំណែកស៊ុនវូវិញគេអានសភៅហ្នឹងជេយ៉នក៏មករកគេដល់ហាងហើយគេក៏ឆ្ងល់ដែរហេតុអីក៏នាងមកដល់ភ្លាមអញ្ចឹងហើយនាងយកកាដូមកឲ្យដោយសារថ្ងៃមុននាងហែកអាវរបស់គេដាច់មួយហើយនាងថានាងមានរឿងពីរចង់និយាយទី1រឿងការងារទី2រឿងផ្ទាល់ខ្លួនលោកចង់ស្ដាប់មួយណាមុនហើយស៊ុនវូក៏ឲ្យនិយាយរឿងការងារមកហើយនាងក៏ចូលទូសេចក្តីតែម្ដងណារឿងពិភពលោកប្រភេទពួកគេត្រូវថតភាគ3ប៉ុន្តែដាច់កងត្រាតើលោកអាចបន្តកងត្រាភាគ3បានដែរអត់ហើយស៊ុនវូគេថាចាំគេឲ្យលេខភ្នាក់ងាររបស់គេតាក់ទងទៅពេលគេយកព្រមងាយអញ្ចឹងនាងក៏សួរតើលោកទុកចិត្តខ្ញុំដែរមែនទេហើយស៊ុនវូគេថាគេកាន់តែចាស់ហើយគេគ្មានពេលទៅសង្ស័យនាងទេហើយនាងក៏និយាយតែដាក់ដបដែលស៊ុនវូជួបរឿងយុត្តិធម៌កាលពីនៅក្មេងបើសិនជាលោកចង់ប្តឹងខ្ញុំអាចជួយលោកបានតែស៊ុនវូគេមិនចង់ប្តឹងផ្ដាល់អីទេគេខ្ជិលរំលឹកអតីតកាលហើយសាច់រឿងកាត់ដល់ស្អែកឡើងជ័យយកមកដល់ក្រុមហ៊ុនក៏បានជួបអ្នកស្រីគីមហើយនាងក៏ប្រាប់ថាភ្នាក់ងាររបស់អ្នកនិពន្ធគេនឹងចូលមកថ្ងៃនេះហើយអ្នកស្រីគីមក៏ថាគាត់នឹងជួបដោយខ្លួនឯងហើយពេលនាងមកដល់តុវិញក៏ឃើញពេជ្រផ្លូវការរបស់ក្រុមហ៊ុនបានចុះផ្សាយពីកម្មវិធីដែលស៊ុនវូហើយតេរិនថតជាមួយគ្នាហើយក្រុមការងាររបស់តេរិនពេលឃើញស៊ុនវូអញ្ចឹងម្នាក់ក៏រស្ទើរគេដែររូបរាងរបស់គេនៅតែសង្ហាតែក៏មានម្នាក់ចិត្តណាងលើកឡើងឲ្យស៊ុនវូធ្លាប់ជាបែបមណ្ឌលគេហើយក៏ធ្វើឲ្យម្នាក់នោះគេនឹកឃើញវីដេអូស៊ុនវូកាលនៅក្មេងគេមិនបានយំនោះទេពេលម៉ាក់របស់គេស្លាប់ហើយខ្ញុំគិតថាម៉ាក់របស់គេស្លាប់ដោយសារគេនឹងឯងធ្វើឲ្យជេយ៉នអ្នកស្ដាប់នេះវិញលេងត្រមលេងបាននាងក៏ថាឲ្យពួកគេកុំឲ្យរឿងអតីតកាលមកនិយាយលេងតើពួកលោកអត់ចេះខ្មាស់អៀនទេមែនទេហើយគេក៏មើងងាយជេយ៉នសត្វថាកុំខ្វល់រឿងរបស់ពួកគេអីនាងខ្វល់តែរឿងដដែលរបស់នាងទៅហើយជេយ៉នក៏បានដាក់ឲ្យគេមកប្រើវិញដែរធ្វើឲ្យម្នាក់នឹងគេត្រង់អត់បានចង់ឲ្យជេយ៉នគេខាត់ផងអីផងតែមួយឈ្នះហើយជេយ៉នក៏បានខ្លាចដែរដែលគេបង្កើតពាក្យចាំមិនប៉ិតម្នាក់នឹងចង់វាយជេយ៉ននៅតែស៊ុនវូគេចូលមកជួយតន់ហើយគេថាទោះបីជាគេគ្មានអ្នកឧបត្ថម្ភហើយអ្នកផ្សេងយកឈ្មោះរបស់ខ្ញុំទៅបោកប្រាស់បំណុលដែលខ្ញុំមិនដឹងនោះខ្ញុំក៏បានសងគេដោយដៃរបស់ខ្ញុំផ្ទាល់ហើយសាច់រឿងរបស់យើងក៏ស្លេះត្រឹមនេះចាំតាមដានទស្សនាជាមួយ admin នៅពេលបន្តទាំងអស់គ្នាណាអរគុណច្រើនបាយ